អ្នកដែលមានសិល5ឈ្មោះតែមនុស្សស្ងប់កាយវាចាចិត្តស្ងប់អត់ធ្វើអំពើបាបទេ កាយវាចាស្ងប់ស្ងប់នេះឈ្មោះថាសន្តិភាព កាយវាចាខ្លួនរបស់យើងសន្តិភាពស្ងប់ស្ងៀមក្នុងគ្រួសាររបស់យើងប្តីប្រពន្ធប្រពន្ធមានសិល5ប្តីសិល5យកសិល5ទៅអប់រំកូនទៀតតែបានទេញោមណាភាគីទាំង3មានសិលមនុស្សទាំង3ស្ងប់ទាំងអស់គ្នាប្រពន្ធក៏ទុកចិត្តប្តីប្តីក៏ទុកចិត្តប្រពន្ធថាអ្នកមានសិលទាំងអស់អានឹងវាសន្តិភាពកើតហើយចុះបើមនុស្សទាំងអស់មានសិល5គោរពគ្នាទៅវិញទៅមកឧទាហរណ៍ថាមកបរិយនេះមកបរិយអគិដេបើមនុស្សក្នុងបរិយនេះមានសិលទាំងអស់នេះស្ងប់ឯក្នុងហ្នឹងគ្មាននរណាប៉ះពាល់ឯនរណាទេសន្តិភាពវាកើតអីចឹងបានថាគោរពសិទ្ធិមនុស្សនេះមិនកើតពីការបួងសួងបានស្រានឲ្យនរណាមកធ្វើឲ្យទេអត់មានទេបើពុទ្ធសាសនាលោកសម្ដែងថាចង់ឲ្យសង្គមស្ងប់ចង់ឲ្យសង្គមស្ងប់តែលមនុស្សនោះស្ងប់មុនពេលមនុស្សអាចស្ងប់បានតើមនុស្សរក្សាសិលញ៉ាំហេតុផលអញ្ចឹងណា។